សួស្តីបងប្អូនទាំងអស់គ្នាអូខេថ្ងៃនេះយើងមានវីដេអូថ្មីហើយវីដេអូនេះយើងនឹងនិយាយអំពីការបង្កើត title block បាទអញ្ចឹងខ្ញុំមានប្លង់ AutoCAD មួយហើយកន្លែងនេះគឺមានកម្ពស់297ហើយនេះ420មានន័យថាกระดาษកន្ទុះមួយហ្នឹងគឺជាកន្ទុះกระดาษ A3 បាទអ្នកទាំងអស់គ្នាពេលដែលយើង import ចូលនៅក្នុង Revit អ្នកទាំងអស់គ្នាត្រូវ make sure ថាប្លង់ហ្នឹងជាប្លង់ដែលមានទំហំกระดาษ A3 បាទបើអត់ទំហំដូចគ្នាទេគឺដាក់ទៅធំតូចហើយបាទអញ្ចឹងនៅក្នុង AutoCAD យើងកំណត់មកបើអ្នកទាំងអស់គ្នាអត់ទាន់កំណត់យើងចូលពាក្យ unit ណាអ្នកទាំងអស់គ្នាវាយតែ UN ទៅហើយ enter ទៅចាញ់ហើយបាទអញ្ចឹងកន្លែងនេះខ្ញុំដាក់ decimal 0 0អញ្ចឹងខ្ញុំអត់កែទេតែអ្នកទាំងអស់គ្នាត្រូវដាក់កន្លែងនេះជាមីលីម៉ែត្រវិញបាទអញ្ចឹងខ្ញុំដាក់ឲ្យមីលីម៉ែត្របាទខ្ញុំអូខេហើយខ្ញុំ save បាទអូខេបន្តមកទៀតខ្ញុំចូលទៅនេះ sheet all ហើយខ្ញុំ click មកស្ដាំមួយខ្ញុំចូល new sheet បាទអញ្ចឹងខ្ញុំយកកន្ទុះ sample មួយអូខេនេះកន្ទុះតែមិនទាន់បានធ្វើអីទេបន្តមកទៀតខ្ញុំចាប់ដើមទៅ insert អ្នកនរគ្នាចូលនៅកន្លែង import CAD មកបាទបន្តមកទៀតនេះ file របស់ខ្ញុំហើយកន្លែងនេះខ្ញុំដាក់ជា millimeter អូខេហើយកន្លែងនេះខ្ញុំដាក់ center ខ្ញុំយក center បាទខ្ញុំ open import យ៉ាអូខេអញ្ចឹងបាននេះកន្ទុះរបស់ខ្ញុំបានឃើញទេបាទអញ្ចឹងដល់ពេលយើង import មកឃើញវាឃើញខ្មែរញ៉ៃញ៉ៃអញ្ចឹងយើង select មួយដើម្បី export វាផ្ដាច់បាទអញ្ចឹងនេះ export អ្នកទាំងអស់គ្នាបាទអញ្ចឹងយក full export មកបាទអូខេdelete element អូខេបាទឃើញទេដាក់បានហើយអូខេកន្លែងនេះខ្ញុំទាញឲ្យវាស្មើគ្នាតិចមកអ្នកទាំងអស់គ្នាចង់កែដាក់ឈ្មោះអីក៏បានដែរបាទអញ្ចឹងខ្ញុំសុំលុបdimension នេះណាអ្នកទាំងអស់គ្នាអញ្ចឹងអ្នកទាំងអស់គ្នាត្រូវដឹងថាអាហ្នឹង297ហើយនឹង420ជាទំហំกระดาษ A4 បាទអញ្ចឹងខ្ញុំសុំ delete វាបាទអ្នកនរគ្នាឥឡូវខ្ញុំ delete បានហើយបន្តមកទៀតខ្ញុំចង់ទាញកន្ទុះរបស់ខ្ញុំនេះចូលក្នុងនេះបាទអញ្ចឹងយើង select វាមួយយើងទៅ edit family បាទអូខេអញ្ចឹងខ្ញុំចាប់ដើមទៅ delete នេះអូខេជុំវិញហ្នឹងតែឥឡូវនេះខ្ញុំអត់ delete ទេបាទឥឡូវខ្ញុំចាប់ដើម deleteបាទអញ្ចឹងនេះគឺជាกระดาษ A3 មួយដែរបាទឥឡូវខ្ញុំចាប់ dimension មួយអូខេអ្នកនរគ្នានេះគឺជាกระดาษទំហំ A3 ឥឡូវទាញខ្ញុំ load to projection ដើម្បីវាចូលកន្លែងដើមវិញអូខេខ្ញុំ yes អូខេខ្ញុំ yes បាទអញ្ចឹងoverride អូខេអញ្ចឹងបានហើយវាចូលកន្លែងដើមវាហើយអញ្ចឹងខ្ញុំ select មកទាញវាចូលក្នុងกระดาษ A3 ហ្នឹងមកអូខេឃើញបានទេអ្នកទាំងអស់គ្នាបាទអញ្ចឹងយើងបានហើយឥឡូវខ្ញុំចាប់ dimension ឲ្យមើលអូខេអ្នកនរគ្នាឃើញទេ420និង297អូខេអ្នកនរគ្នាត្រូវហើយកន្ទុះរបស់យើងអញ្ចឹងខ្ញុំទៅ import រូបភាពម្ដងបាទ insert មានន័យថា logo អញ្ចឹងណាអញ្ចឹងខ្ញុំ import image បន្តមកទៀតខ្ញុំយក logo ខ្ញុំមួយអូខេខ្ញុំប្រូវាតិច
ok khơi nhà Việt tôi nói chẳng đã nông nè đã ná các bạn này nó kia sẽ tại này đó kia thế nhưng trong đã logo cầm hôn rồi cái chân trái này đó kia ai đã bàn chẳng á ok chẳng tôi nhóm ban phần năng hơi rồi dương mình phần năng tế này nó kia cho nên nó kia ai chờ edit bật tham đưa ca làm oi bật tham tam làm rồi ca này thằng ngọc kia bà chẳng video này cứ mình phần năng tế hay video có giờ này giờ bị ca replay ở plan này thằng ngọc kia chẳng nhung thưa bị phát mình đây tha vẽ đấy nhung giờ bị ca thưa thay thọ blog insert cho nó insert bị cat cho review bà hơi video bắt top nhung nâng thưa replay ở plan mà đòn bà chẳng video này mình đã bàn năng tế hơi dừng chụp kia là video cào tiệt bye bye này thằng ngọc kia chụp kia là video cào